លោកមួយចំណថាមនុស្សជំននិតលោកគឹមសុខាបានលើកឡើងថាលោកសំរងស៊ីនឹងគូកនជាដើមចោមនាំឲ្យមានការរំលាយអតីតគណៈបកសង្គ្រោះជាតិមិនមែនលោកគឹមសុខានោះទេ ស្របពេលដែលការបានបន្តបើកសវនាការលោកគុំសុខាពិបត្តសន្តិទ្ធភាពកាលពីថ្ងៃទី19មករាមនុស្សជំន្និទ្ធលោកគុំសុខាគឺលោកមតចន្ទថាបានចេញមកទម្លាយក្នុងការរំលាយអតីតគណៈបកស្រុជាត CNRP កាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017នោះថាគឺបណ្ដាមកពីលោកសំដងស៊ីនិងគូកនមួយចំនួនមិនមែនលោកគុំសុខានោះទេ ក្តីខ្លែងរបស់លោកនេះដោយសារតែនៅក្នុងថ្ងៃបាក់សៅណាកាលោកគឹមសុខានេះគឺលោកសំដាំងស៊ីបានលើកឡើងក្នុង Facebook តបខ្លួនថាកាត់ចោតប្រកាសគ្មានមូលដ្ឋានមកលើលោកគឹមសុខាក្រ annt <Sanly> តែជាលេសដើម្បីរំលាយគណៈបកសង្គ្រោះជាតិលោកមុតចន្ទឋាននៅថ្ងៃទី20មករានេះបានបញ្ហាក្នុង Facebook ថាពិតណាស់អ getElementById គឹមសុខាមិនមែនជាមូលដ្ឋាននៃការរំលាយគណៈបកសង្គ្រោះជាតិនោះទេ ទិញទៅវិញលោកសំរងស៊ីនិងគូកនមួយចំនួនទើបជាដាំនិងមូលដ្ឋានចម្បងក្នុងការរំលាយគណៈបក្សសង្គ្រោះជាតិលោកបង្ហាញពីហេតផតច្បាប់ពីចំណុចនាំឲ្យរំលាយអតីតគណៈបក្សសង្គ្រោះជាតិហេតផតទី1មកទបពេលនេះ រំលងអាត្រាតពីកញ្ញា2017ដល់ត្រឹមថ្ងៃទី20មករា2022លោកកឹមសុខានៅតែជាបគលពំតនមានតុសស្ថិតក្នុងឋានៈច្បាប់ជាជនចាប់ចោតនៅឡើយគាត់មិនទាន់ខ្លាចជាបគលដែលត្រូវបានជំនុំជម្រះតុសដោយមានសាក្រមឬសាកដីកាស្ថាពរដែលហៅថាជាតិតនដិទ្ធនៅឡើយទេប្រសិនបើលោកកឹមសុខាជាដើមហេតុឬជាមូលដ្ឋាននៃការរំលាយគណៈបកសង្គ្រោះជាតិដោយលោកសំរង្សីបានលើកឡើងនោះលុះត្រាតែលោកកឹមសុខាត្រូវបានតឡាកាជំនុំជម្រះហើយមានតុសជាមុន さん হেড ផតទី2សន្និមិត្រឹងព្រមមទានលោកកឹមសុខាត្រូវបានបំបីចេញជា2នូវមុនពេលចៅក្រុមស៊ើបអង្កេតបញ្ជូននៃការដំណោះស្រាយទៅជំនុំជម្រះកាលពីខែមករាឆ្នាំ2020ដោយសន្និមិត្រឹងព្រមមទានមួយទៀតក្រមបတ်ចោតដូចគ្នាគឺបတ်សន្តិភាពសម្រាប់លោកសំរងស៊ីនិងគូកនមួយចំនួនទៀត ជាស្ដេចនៅថ្ងៃទី1ខែមីនាឆ្នាំ2021លោកសំដាំងស៊ីរួមជាមួយអតីតអនុប្រធានគណៈបកសង្គ្រោះជាតិ២អ្នកទៀតគឺលោកស្រីមូសុកហួរនិងលោកអេងចៃអ៊ីនត្រូវបានផ្ដំទទួលនិងដាក់ពន្ធនាគារ25ឆ្នាំពីបទរៀបចំផែនការផ្ដួលរំលំរាជរដ្ឋាភិបាលរីឯមនុស្ស6អ្នកផ្សេងទៀតរួមមានលោកស្រីជូឡុងស៊ូមូរ៉ាលោកហ៊ូវ៉ាន់លោកម៉ែនសុផាវរិតលោកណុតរំដួលោកឡុងរីនិងលោកអ៊ូចាន់រ៉ាត់ អោចចប់ប៉ុន្តេនីគីរយៈពេល20ឆ្នាំរៀងរៀងខ្លួនបើតាមលោកមុតចន្ទាស្រង់សម្ដីអ្នកនាំពាក្យក្រសួងយុតិធធម៌ក៏លោកសំរង្ស៊ីប្រ чо មនឹងសំណុំរឿងព្រមត្តនចំនួន14សំណុំរឿងក្នុងនោះ6សំណុំរឿងត្រូវបានតឡាកាកាត់ទោសរួចហើយតាមការដែលបានដឹងលោកសំរង្ស៊ីក៏ពងប្រ чо មទោសប៉ុន្តេនីគីជាង42ឆ្នាំដោយមិនតាន់គិតបញ្ចូលសំណុំរឿងព្រមត្តនចំនួន8ផ្សេងទៀត មនុស្សចំណិត្តលោកកុំសុខាបរិហាលោកសំរងស៊ីបន្តថាលោកសំរងស៊ីមានចរិតនិយមឈាមព្រុសដាក់អ្នកដតីគណៈខ្លួនគាត់ប្រប្រាស់សេរីភាពពីការរត់គេចខ្លួនដោយភៀសកំចាក់ញីរបស់ខ្លួនបន្តប្រព្រឹត្តបាត់លំមើប្រជាជនក្នុងច្បាប់កម្ពុជាដោយមិនហ៊ានចောက်ខ្លួនតតាំងដោយផ្តក់នៅក្នុងតឡាកាអ្វីដែលលោកសំរងស៊ីចោតមកលើលោកកុំសុខាថាជាដើមចោមនៃការរំលាយអតីតគណៈបកសង្គ្រោះជាតិគឺជាអំពើទុច្ចរិតដើម្បីបិទបាំងពីកំហុសក្នុងការទទួលខុសត្រូវរបស់ខ្លួនឯងប៉ុណោះ